មេធាវីថាតឡាការមិនទាន់ជួនដំណឹងថ្ងៃបើកសវនកម្មលោកកឹមសុខានៅឡើយសង្គមស៊ីវិលកោតទោសអាញាធរថៃបន្តចាប់បញ្ជូនសកម្មជនបកប្រឆាំងប្រគល់ឲ្យអាញាធរកម្ពុជាសកម្មជនបកប្រឆាំងជាតិធ្វើយុទ្ធនាការប្រឆាំងសាលក្រមរឹបអូសអាគារទីស្នាក់ការរបស់បកអតីតអ្នកជាប់ឃុំស្នើឲ្យមន្ត្រីពន្ធនាគារបញ្ចុះតម្លៃអីវ៉ាន់ដើម្បីកាត់បន្ថយបញ្ហាលំបាករបស់អ្នកជាប់ឃុំរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាលោកនាងជាទីមេត្រីតឡការក្រុងភ្នំពេញក្រុងនឹងបើកសវនកម្មចំនួនជំរះក្តីលើសំណុំរឿងលោកកឹមសុខាប្រធានគណៈបក្សប្រជាជាតិឡើងវិញនៅពេលឆាប់ឆាប់ខាងមុខប្រធានតឡការក្រុងភ្នំពេញលោកតាំងសុនឡាយបានឲ្យវិទ្យុអស៊ីសេរីដឹងដោយខ្លីកាលពីថ្ងៃសៅរ៍ទី20ខែវិច្ឆិកាថាក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបូងរាជធានីភ្នំពេញបានប្រជុំពិភាក្សាគ្នាហើយថានឹងលើកយកសំណុំរឿងក្តីរបស់លោកកឹមសុខាទៅជំនុំជម្រះបន្តទៀតនៅចុងឆ្នាំ2021ឬយ៉ាងយូរនៅដើមឆ្នាំ2022ខាងមុខលើថាក្រុមប្រឹក្សាគាត់ពិភាក្សាគ្នាហើយដាក់កម្មវិធីហើយចំបានថ្ងៃច្បាស់លាស់ហើយអត់តាន់តឹងទេដោយសារឥឡូវយើងអាចបានការបានចាំតែជិះទងទៅទាំងគាត់នឹងកំណត់ថ្ងៃច្បាស់ហើយប៉ុន្តែឮថាគាត់ចែកគ្នាហើយគាត់ប្រមូលគ្នាជាសាធារណៈទៅខាងខ្ញុំអត់តាន់ច្បាស់ដែរតែមើលឲ្យគាត់ទស្សនាហ្នឹងទៅចាំបរោថ្ងៃអញ្ចឹងណាព្រោះទៅចែកគ្នាមុនព្រោះខាងក្រុមប្រតាគាត់នៅចែកមុនតឡាការក្រុងភ្នំពេញបានផ្អាកសវនកម្មសំណុំរឿងលោកកឹមសុខារយៈពេលជាង1ឆ្នាំមកហើយក្រុមមេធាវីលោកកឹមសុខាបានដាក់ពាក្យស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញឲ្យបើកដំណើរការជំនុំជម្រះជាបន្តបន្ទាប់ប៉ុន្តែតឡាការតែលើកហេតុផលដើម្បីទប់ស្កាត់ការរាលដាលនៃជំងឺ COVID-19 តឡាការក៏បានលើកហេតុផលដែលថាសំណុំរឿងនេះមិនមែនជារឿងក្តីអតិភិបពីព្រោះលោកកឹមសុខាកំពុងស្ថិតនៅក្រៅឃុំការដែលតឡាការផ្អឹបទុកសំណុំរឿងនេះគឺស្របទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងក្នុងកិច្ចប្រជុំបិទទ្វារគណៈរដ្ឋមន្ត្រីកាលពីខែសីហាឆ្នាំ2020ថាលោកចង់ឲ្យសំណុំរឿងនេះដំណើរការនៅក្រោយការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខសហមេធាវីកាពីក្តីលោកកឹមសុខាគឺអ្នកស្រីមេងសុធារីបានឲ្យអធិស្រីដឹងដែលថាមកដល់ពេលនេះអ្នកស្រីនៅមិនទាន់បានទទួលដំណឹងថ្មីណាមួយពីតុលាការតាក់ទងនឹងសំណុំរឿងរបស់កូនក្តីនោះឡើយចំពោះខ្ញុំផ្ទាល់ហើយខ្ញុំជឿថាទាំងកូនក្តីខ្ញុំក៏ដូចជាសហមេធាវីដទៃទៀតហ្នឹងគឺចង់ឃើញនៅដំណើរការកាត់ក្តីចំពោះករណីអាយដាមកឹមសុខាប្រកបដោយភាពយុត្តិធម៌ហើយនោះហើយគឺជាអ្វីដែលយើងខ្ញុំក៏ដូចជាកូនក្តីចង់បានដែរហើយយើងខ្ញុំជាសមាជិកក៏ដូចជាកូនក្តីនៅតែស្នើសុំឲ្យមានការតម្លាក់ចោលនៅរាល់ការចោតប្រកាន់មកលើអាយដាមកឹមសុខាហើយសុំឲ្យអាយដាមកឹមសុខាមានសេរីភាពពេញលេញឡើងវិញចា៎មន្ត្រីសិទ្ធិមនុស្សយល់ថាតឡាការបន្តពន្យារពេលជំនុំជម្រះសំណុំរឿងលោកកឹមសុខាក្រុមហេតុផលទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 គឺជាហេតុផលមិនទាន់ពេញលេញដល់ឡើយនិងធ្វើឲ្យខាតប្រយោជន៍ខាងជនជាប់ចោតតឡាការបានចាត់ប្រកាន់លោកកឹមសុខាពីបទសន្តិទេភាពឬការត្រូវរើគ្នាជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចោទមេបកប្រឆាំងរូបនេះថាបានប្រព្រឹត្តអំពើក្បត់ជាតិក៏ប៉ុន្តែរយៈពេលជាង3ឆ្នាំមកនេះទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងតឡាការនៅមិនទាន់បានបង្ហាញភ័ស្តុតាងរឹងមាំដែលគាំទ្រដល់ការចាត់ប្រកាន់លោកកឹមសុខានោះនៅឡើយលោកនាយកជាទីមេត្រីមន្ត្រីសង្គមស៊ីវិលចាត់ទុកទង្វើរបស់អាជ្ញាធរថៃដែលចាប់បញ្ជូនខ្លួនសកម្មជនបកប្រឆាំងជាបន្តបន្ទាប់ប្រកល់ទៅរដ្ឋាភិបាលកម្ពុជាគឺជាការរំលោភអនុសញ្ញាស្តីពីសិទ្ធិជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិយ៉ាងធ្ងន់ធ្ងរការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរថៃកាលពីថ្ងៃទី20ខែវិច្ឆិកាម្សិលមិញបានចាប់បញ្ជូនមេឃុំជាប់ឆ្នោតម្នាក់និងជាជនភៀសខ្លួននយោបាយគឺអ្នកស្រីឡាញ់ថាវរីប្រគល់រដ្ឋាភិបាលទីក្រុងភ្នំពេញបាទទោះបីជាអង្គការសិទ្ធិមនុស្សនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR ជួយអន្តរាគមន៍យ៉ាងណាក្តីចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរីកាព័ត៌មាននេះជនភៀសខ្លួននយោបាយដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនឲ្យទៅអាជ្ញាធរកម្ពុជាវិញនោះគឺអ្នកស្រីឡាញ់ថាវរី
មេឃុំជាប់ឆ្នោតគណៈបកប្រឆាំងនៅឃុំរសៃក្រោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យអញ្ញាធរថៃបានចាប់ខ្លួនអ្នកស្រីកាលពីថ្ងៃទី19វិច្ឆិកានិងបញ្ជូនទៅដល់កម្ពុជាវិញនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាប្តីរបស់អ្នកស្រីឡាញ់ថៅរីគឺលោកផិនរ៉ាដងប្រាប់វិទ្យុអាស៊ីសេរីថាប៉ូលីសថៃជិត10នាក់បានចាប់ខ្លួនប្រពន្ធរបស់លោកដល់បន្ទប់ជួលមួយកន្លែងនៅស្រុកអរញ្ញប្រទេសខេត្តស្រះកែវកាលពីថ្ងៃទី19ខែវិច្ឆិកាលោកបន្តថាមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានខិតខំជួយអន្តរាគមន៍ដែរប៉ុន្តែអាជ្ញាធរថៃនៅតែបញ្ជូនប្រពន្ធរបស់លោកទៅខ្មែរវិញដោយប្រញាប់ប្រញាល់តាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាតាមសំណើរបស់អាជ្ញាធរកម្ពុជាបរិសវ័យ34ឆ្នាំរូបនេះបន្ថែមថាលោកបារម្ភពីសុខទុក្ខប្រពន្ធរបស់លោកជាខ្លាំងព្រោះគាត់កំពុងមានជំងឺសួតធ្ងន់ធ្ងរដែលត្រូវលេបថ្នាំនិងព្យាបាលជាប្រចាំតោះមកប្រាប់ថាមានអ្នកដឹងដឹងថាឬគេនយោបាយនោះគេត្រូវការខ្លួនបាទគឺមើលពីថ្ងៃហ្នឹងតែយើងអត់បានចាប់អារម្មណ៍អាជ្ញាធរថៃនឹងគេធ្វើតាមបញ្ជាគេប្រាប់មកពីខ្មែរហ្នឹងបងព្រោះអីឃើញស្ថានភាពព្រឹកមិញនេះគេប្រញាប់មែនទែនណាប្រញាប់យកខ្លួនទៅអោយគ្នានោះគេគួយចាំណាចាំយកខ្លាំងតែនេះឡានក៏ប៉ុណ្ណានេះដល់តែ2អ្នកទេគឺគម្រាមកំហែងហ្នឹងបងការចាប់គម្រាមមនុស្សខុសខោប្រើបងខ្លាំងចាប់ពោតទៀតពោតបានដល់ក្នុងប្រទេសនេះមកចាប់ទៅក្រៅប្រទេសលោកផិនរ៉ាដងអត់ដឹងទៀតថាគិតត្រឹមល្ងាចថ្ងៃទី20ខែវិច្ឆិកាដដែលអាជ្ញាធរខ្មែរបានបញ្ជូនប្រពន្ធរបស់លោកពីក្រុងប៉ោយប៉ែតទៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យហើយដូច្នេះលោកស្នើទៅដល់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយតាមដានករណីនេះផងវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតតងแนะនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយកំខឿនដើម្បីសាកសួរអំពីបញ្ហានេះបាននៅឡើយទេគិតមកទល់នឹងម៉ោងផ្សាយនេះចំណែកស្នងការរងខេត្តបន្ទាយមានជ័យលោកសិទ្ធឡោះប្រាប់ថាលោកមិនបានដឹងអំពីករណីចាប់សកម្មជនបកប្រឆាំងពីប្រទេសថៃបញ្ជូនមកកម្ពុជាវិញនោះទេអ្នកស្រីឡាញ់ថៅរីបានរស់នៅភៀសខ្លួនក្នុងប្រទេសថៃជាង4ឆ្នាំមកហើយនិងត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ប្រចាំនៅប្រទេសថៃអំឡុងពេលភៀសខ្លួនអ្នកស្រីធ្លាប់បានចូលរួមសកម្មភាពគាំទ្រគណៈបកសង្គ្រោះជាតិជាពិសេសគាំទ្រមិត្តភូមិនៃវត្តរបស់លោកសំដាងស៊ីកាលពីឆ្នាំ2019តុលាការក្រុងភ្នំពេញបានចោទប្រកាន់អ្នកស្រីក្នុងសំណុំរឿងរួមកម្រិតក្បត់ជាមួយនឹងថ្នាក់ដឹកនាំនិងសកម្មជនជាង100នាក់ផ្សេងទៀតជុំវិញរឿងនេះប្រធានគណៈកម្មការរដ្ឋបាលគណៈបកសង្គ្រោះជាតិប្រចាំប្រទេសថៃលោកឃ្លាំងប៊ុនឡាយថ្លែងថាគណៈបកសង្គ្រោះជាតិខកចិត្តចំពោះអាជ្ញាធរថៃដែលបន្តចាប់បញ្ជូនសកម្មជនគណៈបកប្រឆាំងឲ្យទៅរដ្ឋាភិបាលលោកហ៊ុនសែនដោយមិនការពារសិទ្ធិជនភៀសខ្លួនលោកបញ្ជាក់ថាជនភៀសខ្លួននយោបាយនៅក្នុងប្រទេសថៃកំពុងប្រយុទ្ធបារម្ភអំពីសុវត្ថិភាពជាខ្លាំងក្រោមរូបភាពនៃការចាប់បញ្ជូនជនភៀសខ្លួនបច្ចុប្បន្ននេះជនភៀសខ្លួននយោបាយជាពិសេសគឺដឹកនាំរបស់គណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួនស្នាក់នៅប្រទេសថៃនេះកំពុងតែប្រឈមជាមួយនឹងការចាប់បញ្ជូនការសហការគ្នារវាងអាជ្ញាធរថៃនិងអាជ្ញាធរខ្មែរជាមានការអន្តរាគមន៍យ៉ាងស្វិតស្វាញពី UNHCR អីក៏មិនអាចអន្តរាគមន៍ករណីនេះបានបាទមន្ត្រីសិទ្ធិមនុស្សក៏សោកស្ដាយនិងថ្កោលទោសចំពោះទង្វើរំលោភសិទ្ធិមនុស្សនេះដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសោកស្ដាយចំពោះអាជ្ញាធរថៃដែលមិនបានការពារសិទ្ធិជនភៀសខ្លួនទាំងនោះលោកសង្កេតឃើញថាការចាប់បញ្ជូនជនភៀសខ្លួននយោបាយនិងសិទ្ធិមនុស្សដែលជ្រកកោននៅក្នុងប្រទេសថៃឲ្យទៅអាជ្ញាធរខ្មែរជាបន្តបន្ទាប់បែបនេះគឺបញ្ជាក់ថាប្រទេសថៃលែងជាកន្លែងមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនតទៅទៀតហើយនៅពេលដែលខាង UNHCR បានផ្ដល់ឋានៈជនភៀសខ្លួនហើយហើយប្រទេសទាំងអស់ដែលមានលក្ខណៈកាយវិការមនុស្សធម៌គួរណាតែយើងធ្វើម៉េចដើម្បីជួយទៅដល់ជនភៀសខ្លួនបន្តែយើងឃើញថាថ្មីថ្មីនេះយើងមានការសោកស្ដាយណាស់ចំពោះអាជ្ញាធរថៃដែលនៅតែបន្តចាប់ខ្លួនមនុស្សដែលរត់ភៀសខ្លួនដោយសារតែរឿងនយោបាយហើយបញ្ជូនមកប្រទេសដើមវិញគិតថាជារឿងមួយដែលមិនបានគោរពទៅនឹងអ្វីដែលជាគោលការណ៍របស់អនុសញ្ញាស្តីពីសិទ្ធិជនភៀសខ្លួនទេបាទកាលពីពេលថ្មីៗនេះអាជ្ញាធរថៃទើបតែបានចាប់ខ្លួនសកម្មជនគណៈបកប្រឆាំង2នាក់ដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហៅក្រញូងប្រៃឡង់បញ្ជូនឲ្យទៅអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនយកទៅដាក់ពន្ធនាគារអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានថ្កោលទោសទង្វើរបស់អាជ្ញាធរថៃដែលបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់មកនេះនាយករងអង្គការ Human Rights Watchទទួលបន្ទុកកិច្ចការតំបន់អាស៊ី
លោក Phil Robertson ថ្លែងលើបណ្ដាញ Twitter នៅថ្ងៃទី20ខែវិច្ឆិកាថារដ្ឋាភិបាលថៃបានរំលោភកិច្ចការពារនិងសិទ្ធិរបស់ជនភៀសខ្លួនជាចំហម្ដងហើយម្ដងទៀតលោកសង្កត់ធ្ងន់ថាការចាប់បញ្ជូនអ្នកស្រីឡាញ់ថៅរីដែលជាជនភៀសខ្លួនទទួលស្គាល់ដោយទីភ្នាក់ងារអង្គការសហប្រជាជាតិពេលនេះគឺជារឿងអាក្រក់ហួសថ្លែងនិងពិតជាមិនអាចទទួលយកបានឡើយលោកទៀមទាអញ្ញាធរថៃត្រូវតែលើកកម្ពស់កិច្ចការពារជនភៀសខ្លួនខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាពាក់ព័ន្ធនឹងគណៈបក្សប្រជាជាតិនេះដែរសកម្មជនបកកំពុងធ្វើយុទ្ធនាការប្រឆាំងសាលក្រមតុលាការក្រុងភ្នំពេញដែលរបអស់អគារទីស្នាក់ការកណ្ដាលរបស់គណៈបក្សប្រឆាំងយកឡៃឡុងដើម្បីយកលុយទៅឲ្យមេដឹកនាំគណៈបកកាន់អំណាចមន្ត្រីបកកាន់អំណាចលើកឡើងថាសាលក្រមតុលាការនេះគឺជាការផ្ដាច់ឫសគល់របស់គណៈបក្សប្រឆាំងសូមស្ដាប់សេចក្ដីរបាយការណ៍របស់លោកយុនសាមៀនជុំវិញបញ្ហានេះសកម្មជនគណៈបកប្រឆាំងកំពុងធ្វើញត្តិនឹងយុទ្ធនាការតាមបណ្ដាញសង្គម Facebook ប្រឆាំងមិនអោយមានការរឹបអូសទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិយកទៅលក់ឡៃឡុងពួកគេលើកឡើងស្រដៀងគ្នាថាអាគារនេះកើតចេញពីញើសឈាមរបស់អ្នកគាំទ្រគណៈបកនេះដែលចូលរួមបរិច្ចាគថវិកាក្នុងការសាងសង់ទីស្នាក់ការនេះសកម្មជនគណៈបកសង្គ្រោះជាតិលោកស្រីមានឡាដែលកំពុងភៀសខ្លួននៅប្រទេសថៃយល់ថាទង្វើរបស់តុលាការពេលនេះធ្វើឡើងតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកស្រីបន្តថាមេដឹកនាំរូបនេះនៅតែភ័យខ្លាចនឹងដេកមិនលក់ពេលឃើញអាគារគណៈបក្សសង្គ្រោះជាតិលោកហ៊ុនសែនឆ្លងចៃអីបងថាចឹងអ្វីដែលពាក់ព័ន្ធនឹងគណៈបក្សសង្គ្រោះជាតិនឹងគេចង់បំបត្តិចោលអង្គក៏តែធ្វើទៅរួចនៅទីមទាទីស្នាក់ការគណៈបក្សសង្គ្រោះជាតិយើងមកវិញទៅតាមអ្វីដែលអាចធ្វើបានដូចជាការបង្ហោះលើបណ្ដាញសង្គម Facebook អីចឹងជាដើមណាបងរីឯសាខាគណៈបក្សសង្គ្រោះជាតិនៅប្រទេសអូស្ត្រាលីវិញលើកឡើងក្នុងញត្តិរបស់ខ្លួនកាលពីថ្ងៃទី19វិច្ឆិកាថាដោយការបង្គាប់តុលាការឲ្យលោកអាគីដើម្បីសងបំណុលដែលលោកសំរាំងស៊ីចាញ់ក្តីជាអំពើខុសឆ្គងប្រភពដដែលលើកឡើងថាទីស្នាក់ការនេះជាកម្មសិទ្ធិរបស់អ្នកគ្រប់គ្រងគណៈបកនៅទូទាំងពិភពលោកមិនមែនត្រឹមជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់លោកសំរាំងស៊ីនោះទេប្រធានគណៈបកសង្គ្រោះជាតិប្រចាំប្រទេសអូស្ត្រាលីលោកអិនហែមារ៉ាស្នើទៅតុលាការឲ្យពិនិត្យឡើងវិញនូវការសម្រេចនេះបាទយើងសង្ឃឹមថាតុលាការនៅទីក្រុងភ្នំពេញនឹងពិនិត្យសារឡើងវិញហើយដោយសារមានសេចក្តីចេញសេចក្តីថ្លែងការណ៍ពីយើងហៅថាអ្នកដែលចេញថវិកាធ្វើអាគារនឹងតុលាការអាចយល់ថាអូខេអាគារនឹងគឺជារបស់គណៈបក្សសង្គ្រោះជាតិមិនមែនជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់លោកសំរងស៊ីតែម្នាក់ទេដូច្នេះគាត់អាចយើងហៅថាអាចទម្លាក់ចោលឬក៏លុបចោលនៅដីកាសម្រាប់នឹងបាទនៃការបង្កប់នឹងប្រតិកម្មរបស់គណៈបក្សសង្គ្រោះជាតិពេលនេះធ្វើឡើងក្រោយពីចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកអឹមវណ្ណៈបានចេញដីកាចំនួន4ដាច់ដライពីគ្នាកាលពីថ្ងៃទី15ខែវិច្ឆិកាបង្គាប់ឲ្យប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីត្រូវសងលុយទៅក្រុមមេដឹកនាំរបបក្រុងភ្នំពេញមានដូចជាលោកហ៊ុនសែនជាច្រើនលានដុល្លារពាក់ព័ន្ធទៅនឹងសំណើរបស់មន្ត្រីគណៈបក្សប្រឆាំងនេះអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសានថាចំណាត់ការរបស់តុលាការបែបនេះស្មើនឹងការកាត់ផ្តាច់ឬគល់គណៈបកប្រឆាំងបានផ្តាច់ឬផ្តាច់គ្រោះព្រោះវាអត់មានមូលដ្ឋាននៅនឹងទីស្នាក់ការក៏អស់ទ្រព្យសម្បត្តិក៏អស់ចប់កន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសថាលោកចង់រឹបអូសយកទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាបន្តបន្ទាប់ក្នុងនោះរួមមានទីស្នាក់ការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិជាដើមជុំវិញយុទ្ធនាការប្រឆាំងសាលក្រមតុលាការនេះអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសារីយល់ថាការធ្វើញត្តិរបស់សកម្មជនជារឿងល្អមួយដែលបញ្ជាក់ពីការតស៊ូផ្នែកនយោបាយប៉ុន្តែលោកមិនដឹងថាពួកគេនឹងទទួលបានលទ្ធផលបែបណានោះទេស្របពេលប្រធានគណៈបកនេះគឺលោកកឹមសុខាមិនបានបញ្ចេញប្រតិកម្មអ្វីទាំងអស់លើករណីនេះអ្នកវិភាគរូបនេះយល់ថាទីស្នាក់ការនេះមិនមែនត្រឹមតែជាអាគាររបស់គណៈបកសង្គ្រោះជាតិនោះទេប៉ុន្តែវាជាមរតករបស់ក្រមអ្នកប្រជាធិបតេយ្យដែរលោកសេងសារីយល់ថាប្រសិនអាគារនេះត្រូវបានតុលាការលក់ឡៃឡុងមែននោះវាអាចនឹងក្លាយជាកន្លែងលក់ឡានឬកន្លែងម៉ាសាជាដើមដែលអាចធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តអ្នកគ្រប់គ្រងគណៈបកប្រឆាំង
បីការពារអត្តសញ្ញាណរបស់គណៈបក្សសង្គ្រោះជាតិក៏ជាការបង្ហាញនិងការលើកទឹកចិត្តដល់អ្នកការអ្នកតស៊ូនៅក្នុងមេគាប្រជាធិបតេយ្យដែរបាត់ពិសោធន៍កន្លងមកយើងឃើញថាគណៈបរិជានិយមបាត់បង់គេឈ្មោះបាត់បង់កិត្តិនាមអីហ្នឹងគឺដោយសារតែបាត់បង់ទីស្នាក់ការកណ្ដាលរបស់ខ្លួនហ្នឹងឯងហើយទោះបីនៅក្នុងរូបភាពពីផ្សេងគ្នាក៏ដោយជុំវិញដំណើរការរបស់តុលាការក្នុងការលក់ឡាយឡុងអាគារនេះដែរប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយឲ្យដឹងថាពេលនេះតុលាការគ្រាន់តែរឹបអូសអាគារនេះទុកសិនទោះបីជាយ៉ាងណាលោកសំរងស៊ីអះអាងថាសាក្រមតុលាការនេះនឹងធ្វើឲ្យលោកអស់ចំណងសម្ភារៈហើយរឹតតែធ្វើឲ្យលោកមានសេរីភាពធ្វើនយោបាយខ្លាំងជាងមុនលោកសំរងស៊ីថាសាលក្រមនេះនឹងមិនអាចផ្លាស់ប្ដូរការបដិញ្ញាចិត្តរបស់លោកដើម្បីធ្វើការតស៊ូមតិឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជានោះទេខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washington លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ជាវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ងាកមករឿងកិច្ចការចោះឈ្មោះបោះឆ្នោតវិញរយៈពេល37ថ្ងៃមកនេះត្រឹមថ្ងៃទី19ខែវិច្ឆិកាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តកោជបប្រកាសថាមានប្រជាប្រដ្ឋបានទៅចោះឈ្មោះថ្មីជាង380,000នាក់ក្នុងចំណោមមនុស្សត្រូវចោះឈ្មោះថ្មីជាង1,600,000នាក់អ្នកខ្លាំមើលដំណើរការបោះឆ្នោតយល់ថាចំនួនប្រជាពលរដ្ឋដែលបានចុះឈ្មោះនៅមានតិចតួចនៅឡើយតើមូលហេតុអ្វីបានជាប្រជាពលរដ្ឋទៅចុះឈ្មោះមានចំនួនតិចនៅឡើយហើយតើពួកគាត់នឹងបាត់បង់ឱកាសឬក៏ខាតបង់អ្វីខ្លះសូមលោកអ្នកកញ្ញារងចាំស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសំណងជាមួយអ្នកសម្របសម្រួលផ្នែកអង្គការរបស់អង្គការខ្លាំមើលការបោះឆ្នោត Confrel គឺលោកកនសវាងនាពេលបន្តិចទៀតនេះចាសសូមអរគុណលោកនាយកទីមេត្រីប្រជាប្រដ្ឋស្នើសុំអាជ្ញាធរដោះស្រាយបញ្ហាទឹកភ្លៀងជន់លិចនៅក្នុងខណ្ឌដង្កោឲ្យមានប្រសិទ្ធភាពដើម្បីទប់ស្កាត់ការជន់លិចនៅពេលដែលភ្លៀងធ្លាក់ម្ដងម្ដងសំណុំពរនេះធ្វើឡើងក្រោយដែលទឹកស្ទឹងព្រែកថ្នោតនៅខណ្ឌដង្កោបានលិចជាបន្តបន្ទាប់នៅពេលដែលមានភ្លៀងធ្លាក់ប្រវត្តិអូនតែថាតំបន់មួយចំនួនក្នុងខណ្ឌដង្កោតែងតែជន់លិចធ្ងន់ធ្ងរឲ្យតែមានភ្លៀងធ្លាក់ខ្លាំងជាប់គ្នាម្ដងម្ដងបរដ្ឋនៅសង្កាត់សាអំពៅខណ្ឌដង្កោលោកអឺសំអាតលើកឡើងថាទោះបីជាភ្លៀងរាំងទៅវិញមែនក៏ប៉ុន្តែទឹកមិនទាន់ត្រក់ផុតពីផ្លូវនោះទេលោកឲ្យដឹងថាការជន់លិចភូមិម្ដងនេះគឺជាលើកទី3ហើយដោយកាលពីថ្ងៃទី18ខែវិច្ឆិកាកម្ពស់ទឹកជន់លិចខ្លាំងបានចូលទៅក្នុងភូមិជិតកន្លះម៉ែត្របង្កឡើងដោយសារការធ្លាក់ភ្លៀងខ្លាំងនៅប្រមាណថ្ងៃជាប់គ្នាបរតរូបនេះស្នើសុំអាជ្ញាធររកវិធានការទប់ស្កាត់បញ្ហាជន់លិចនេះឲ្យមានប្រសិទ្ធភាពដើម្បីបញ្ជៀសការលិចលង់នៅក្នុងភូមិជាបន្តទៀតទឹកវាស្រកវិញហើយវារៀងស្រកវិញហើយស្រកចុះហើយនៅហើយជាប្រមាណទៀងទៀតមិនដល់ផ្លូវទឹកវាអត់អីទេកម្រិតប៉ុណ្ណឹងវានៅកម្ពស់ចូលប្រមាណអីទៀតមិនដល់បរតម្នាក់ទៀតគឺលោកស្រីហេងហួរឲ្យដឹងថាផ្ទះរបស់លោកស្រីស្ថិតនៅក្នុងបរិយាមួយកន្លែងក្នុងភូមិសម្បួសង្កាត់ដង្កោក៏រងការជន់លិចច្រើនថ្ងៃមកហើយដែរហើយទឹកនៅមិនត្រក់ចេញទៅវិញសោះបច្ចុប្បន្នលោកស្រីនិងអ្នកភូមិសម្បួជាច្រើនអ្នកទៀតបានជម្លៀសទៅនៅបន្ទប់ជួលឬផ្ទះបងប្អូនជាបណ្ដោះអាសន្នតែម្ដងខ្ញុំមិនលេចមុននឹងទៀតតែគ្រាន់ថាខ្ញុំរងថ្ងៃនឹងខ្ញុំបានប្រកបសកម្មភាពនៅខាងលើផ្លូវ371មកកន្លែងទៀតទៅឲ្យខ្ញុំរស់នៅកន្លែងនឹងរោងកើតអីដែរទេព្រោះតែខ្ញុំធ្វើដៃកូនលេចឡើងទៅផ្ទះហើយ
កាលពីថ្ងៃទី18ខែវិច្ឆិកាអាជ្ញាធរខណ្ឌដង្កោបានអំពាវនាវជាថ្មីឲ្យបរិវត្តរស់នៅតាមសណ្ដោះស្ទឹងប្រៃថ្នោតត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ដោយសារទឹកស្ទឹងប្រៃថ្នោតហក់ឡើងថ្មីទៀតបណ្ដាលមកពីការជន់លិចនៅផ្នែកខាងលើនៃស្ទឹងអាជ្ញាធរបានប្រាប់អបរដ្ឋរស់នៅសង្កាត់ដង្កោសង្កាត់ប្រៃសសង្កាត់ក្រាំងពងរសង្កាត់ស្ពានថ្មសង្កាត់ទៀនសង្កាត់សាក់អំពៅសង្កាត់ជើងឯកសង្កាត់ប្រែកកំពឹសនិងសង្កាត់កងណយត្រូវត្រៀមសម្ភារៈនិងតាមដានស្ថានភាពទឹកជាប្រចាំជៀសវាងហានិភ័យដល់អាយុជីវិតជំនាញករណីទឹកចំនួននេះវិទ្យុអសីស្រីមិនអាចសុំការបញ្ជាក់ពីអភិបាលខណ្ឌដង្កោអ្នកស្រីកឹមញិបនិងអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាបានទេនៅថ្ងៃទី20ខែវិច្ឆិកាប៉ុន្តែអាជ្ញាធរខណ្ឌដង្កោបានបង្ហោះសារក្នុង Facebook ថាអាជ្ញាធរបានបញ្ជូនគ្រឿងចាក់និងបាវច្រកខ្សាច់ជាច្រើនទៅទប់ផ្លូវនិងទប់មុខទឹកកុំឲ្យទឹកហៀរចេញពីស្ទឹងប្រែកថ្នោតហើយកាលពីថ្ងៃទី18ខែវិច្ឆិកាចាប់ពាក់ព័ន្ធនឹងបញ្ហាទឹកភ្លៀងជន់លិចនៅតំបន់ស្ទឹងប្រែកថ្នោតនេះសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិលោកថនរថាយល់ថាអាជ្ញាធរគួរតែសិក្សារកមូលហេតុឲ្យបានច្បាស់ពីការជន់លិចនេះដើម្បីបញ្ជាការីគុណលំបងកន្លងមកលោកព្រួយបារម្ភថាប្រសិនបើអាជ្ញាធរមិនអាចដោះស្រាយបញ្ហាជន់លិចនេះឲ្យបានឆាប់រហ័សទេបរិវត្តរស់នៅតំបន់ស្ទឹងប្រែកថ្នោតនឹងនៅតែរងគ្រោះពីចំនួនទឹកភ្លៀងនេះជារៀងរហូតបញ្ហាទាំងអស់ហ្នឹងតើវាកើតឡើងពីអ្វីដែរដែលបណ្ដាលឲ្យលេចបង្កព្រោះយើងនៅតែបន្តចោតគ្នាទៅវិញទៅមកហ្នឹងហើយយើងមិនព្រមរកដំណោះស្រាយហ្នឹងបើន័យថាប្រជាពលរដ្ឋគាត់នឹងទទួលរងគ្រោះឆ្នាំនៅឆ្នាំនេះទឹកស្ទឹងប្រែកថ្នោតក្នុងខណ្ឌដង្កោបានហក់ឡើងខ្លាំងពីរដងរួចហើយដោយម្ដងឡើងលេចភូមិកាលពីខែកញ្ញានិងម្ដងទៀតនៅខែតុលាមូលហេតុនៃការលិចទាំងពីរលើកនេះគឺបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងនៅផ្នែកខាងលើនៃស្ទឹងនិងភ្លៀងធ្លាក់ជោកជាំនៅក្នុងតំបន់ខណ្ឌដង្កោការជន់លិចកាលពីខែតុលាគឺធ្ងន់ធ្ងរជាងពេលណាណាទាំងអស់ពីព្រោះមានប្រជាប្រដ្ឋជាង 3,000 គ្រួសាររស់នៅរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលបានរងផលប៉ះពាល់ដល់មុខរបរអាជីវកម្មផ្ទះសំបែងស្រែចម្ការសត្វចិញ្ចឹមនិងសម្ភារៈក្នុងនោះមានបរិវត្តប្រមាណជា 1,000 គ្រួសារនៅខណ្ឌដង្កោត្រូវជម្លៀសចេញពីលំនៅឋានហើយទៅរស់នៅបោះតង់លើតំបន់ខ្នងទំនប់7មករាបណ្ដោះអាសន្នអស់រយៈពេលប្រមាណជា1សប្ដាហ៍ទឹកស្ទឹងប្រែកថ្នោតបានជន់លិចធ្ងន់ធ្ងរនៅរយៈពេល2ឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋនិងអ្នកខ្លាំមើលយល់ឃើញថាស្ថានភាពទឹកស្ទឹងប្រែកថ្នោតកាន់តែជន់លិចខ្លាំងនេះគឺបណ្ដាលមកពីការលុបបឹងធម្មជាតិជាពិសេសគឺបឹងជើងឯកដែលជាកន្លែងទុកទឹកដ៏ធំជាងគេនៅមណ្ឌលនោះលោកណានីងជាទីមេត្រីធនាគារអភិវឌ្ឍអាស៊ី ADB ផ្តល់ប្រាក់កម្ចី180លានដុល្លារអាមេរិកដល់រដ្ឋាភិបាលកម្ពុជាសម្រាប់គម្រោងស្ដារហេដ្ឋារចនាសម្ព័ន្ធក្នុងទីក្រុងចំនួន3ដើម្បីជំរុញការប្រកួតប្រជែងផ្នែកសេដ្ឋកិច្ចគម្រោងអភិវឌ្ឍទីក្រុងទាំងនេះនឹងជួយដល់ប្រជាពលរដ្ឋជាង140,000នាក់នៅក្រុងបាវិតខេត្តស្វាយរៀងក្រុងកំពតខេត្តកំពតនិងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដើម្បីទទួលបានសេវាទឹកស្អាតនឹងចាត់ចែងការរៀបចំទុកដាក់សម្រាមឲ្យបានត្រឹមត្រូវគម្រោងនេះនឹងជួយស្ដារប្រព័ន្ធបង្ហូរទឹកនិងលូទឹកដើម្បីកាត់បន្ថយចំនួនទឹកភ្លៀងនិងពង្រឹងសេវាដឹកជញ្ជូនជាដើមអ្នកជំនាញធនាគារអភិវឌ្ឍអាស៊ី ADB លោកវ៉េកំស្វែនឲ្យដឹងកាលពីថ្ងៃទី19ខែវិច្ឆិកាថាគម្រោងអភិវឌ្ឍទីក្រុងទាំងនេះនឹងជួយដល់កម្ពុជាផ្នែកអនាម័យសម្រាមនិងទឹកស្អាតដើម្បីបង្កើនគុណភាពការរស់នៅរបស់ប្រជាក្រីក្រដែលរងហានិភ័យខ្ពស់ផ្នែកសុខភាពសេដ្ឋកិច្ចនិងបរិស្ថានបន្ថែមពីនេះលោកក៏បានឲ្យដឹងផងដែរថាគម្រោងនេះក៏អាចទាក់ទាញផ្នែកវិស័យឯកជនដើម្បីមកវិនិយោគនិងបង្កើតការងារដល់ប្រជាជននៅក្នុងតំបន់ទាំងនោះផងដែរចាសសេចក្តីប្រកាសព័ត៌មានរបស់ធនាគារអភិវឌ្ឍអាស៊ី ADB កាលពីថ្ងៃទី19ខែវិច្ឆិកាឲ្យដឹងថាកំណើនប្រជាជនមករស់នៅទីក្រុងមានការកើនឡើងយ៉ាងខ្លាំងរយៈពេលជាង10ឆ្នាំកន្លងមកនេះកាលពីឆ្នាំ2018ចំនួនពលរដ្ឋរស់នៅទីក្រុងមានចំនួន2,600,000នាក់គឺកើនឡើងដល់ចំនួន6,000,000នាក់កាលពីឆ្នាំ2019
ក្នុងឆ្នាំ2019ប្រជាជននៅទីក្រុងប្រមាណ 47% មានលទ្ធភាពទទួលបានការផ្គត់ផ្គង់ទឹកស្អាតតាមបំពង់បង្ហូរនៅតាមលំនៅឋានចំណែកទឹកស្អុយឬទឹកកខ្វក់ដែលនៅមិនទាន់បានចម្រោះវិញក៏ត្រូវបានបញ្ចេញតាមរយៈលូរួមបញ្ចូលគ្នាជាមួយផ្លូវបង្ហូរទឹកតាមប្រឡាយបើកចំហជាងនេះទៅទៀតសំណល់រឹងក៏ត្រូវបានទុកចោលដោយមិនបានប្រមូលទុកដាក់ឲ្យបានត្រឹមត្រូវហើយសំរាមទាំងនោះក៏ត្រូវបានបោះចោលចូលទៅក្នុងប្រឡាយទឹកជាដើមគម្រោងថ្មីរបស់ធនាគារ ADB ចំនួនទឹកប្រាក់180លានដុល្លារនេះក្នុងនោះគឺមាន2លានដុល្លារជាជំនួយបច្ចេកទេសពីមូលនិធិកាត់បន្ថយភាពក្រីក្ររបស់ប្រទេសជប៉ុនដែលផ្ដោតលើការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងភាពធន់នៃអាកាសធាតុរួមទាំងការកែលម្អផែនការប្រើប្រាស់ដីធ្លីនិងអភិបាលកិច្ចធនាគារអភិវឌ្ឍអាស៊ីនិងសហការជាមួយក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ក្នុងការសម្របសម្រួលជាមួយនឹងអភិបាលក្រុងហើយនិងក្រសួងពាក់ព័ន្ធដើម្បីកែតម្រង់បទបញ្ញត្តិនិងគោលនយោបាយជាតិជាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញប្រតិធានី Washingtonអតីតអ្នកជាប់ឃុំមួយចំនួនបានទម្លាយអំពីភាពមិនប្រក្រតីនៅក្នុងពន្ធនាគារប្រៃសណនិងពន្ធនាគារពេស៊ីដូចជាការផ្ដល់របបអាហារគ្មានស្តង់ដារនិងការលក់ដូរអីវ៉ាន់ដែលមានតម្លៃថ្លៃជាដើមតើពួកគាត់មានសំណុំពរអ្វីខ្លះដល់មន្ត្រីពន្ធនាគារដើម្បីកាត់បន្ថយបន្ទុករបស់អ្នកជាប់ឃុំចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកនាងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណលោកអ្នកស្ដាប់ជទីមន្ត្រីព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីមានបរិទ្ធបន្ទូលទៅកាន់ប្រធានាធិបតីចិនថាប្រទេសកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនគឺជាមិត្តចាស់នឹងគ្នាបរិទ្ធបន្ទូលរបស់ព្រះមហាក្សត្រធ្វើឡើងក្នុងព្រឹត្តិការណ៍ចុះថ្ងៃទី18ខែវិច្ឆិកាដែលព្រះអង្គផ្ញើជូនលោកប្រធានាធិបតីចិនស៊ីឈីនពីងដែលបានផ្ញើលិខិតអបអរក្នុងឱកាសទិវាបុណ្យឯករាជ្យជាតិលើកទី68របស់ប្រទេសកម្ពុជាព្រះមហាក្សត្រមានបន្ទូលថាទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការដ៏ល្អលើគ្រប់វិស័យរវាងកម្ពុជានិងចិនបាននាំមកនូវការរីកចម្រើនកាន់តែខ្លាំងឡើងថែមទៀតដល់ប្រទេសកម្ពុជាព្រះអង្គនឹងបន្តធ្វើកិច្ចការជាមួយរដ្ឋាភិបាលចិនក្នុងការលើកកម្ពស់ការកសាងសហគមន៍រួមវាសនាតែមួយដើម្បីនាំមកនូវអត្ថប្រយោជន៍បន្ថែមទៀតដល់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរក្នុងព្រឹត្តិការណ៍ដដែលនោះព្រះមហាក្សត្រក៏បានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលចិនដែលបានផ្តល់ការគាំទ្រនិងជំនួយដល់កម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងការរាតត្បាតនៃជំងឺ COVID-19 បន្ថែមពីនេះរដ្ឋាភិបាលចិនក៏បានស្វាគមន៍ព្រះអង្គនិងព្រះរាជមាតានៅពេលដែលយាងទៅពិនិត្យព្រះរាជសុខភាពនិងវិសមការគ្រប់ពេលវេលានៅប្រទេសចិនជាប្រព័ន្ធនឹងការងាកទៅអោបក្រសោបប្រទេសកុម្មុយនីស្តចិនកាន់តែខ្លាំងនេះរដ្ឋាភិបាលកម្ពុជារងការរិះគន់ពីបណ្ដាប្រទេសលោកសេរីជាពិសេសគឺសហរដ្ឋអាមេរិកក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិថាកម្ពុជាកំពុងបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការពឹងផ្អែកទាំងស្រុងលើរដ្ឋាភិបាលចិនទើបបង្កើតការសង្ស័យថាកម្ពុជាបានលួចចុះកងត្រាសម្ងាត់រយៈពេល30ឆ្នាំជាមួយប្រទេសចិនអនុញ្ញាតឲ្យប្រទេសនេះប្រើប្រាស់កំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មុខ
បន្ថែមពីនេះការពិពេលថ្មីថ្មីនេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មប្រឆាំងលោកនាយឧត្តមសេនីយ៍លោកចៅភិរុននិងនាយឧត្តមនាវីទាវិញពីបាត់ជាប់ពាក់ព័ន្ធនឹងអំពើពុករលួយធ្ងន់ធ្ងរក្នុងគម្រោងអភិវឌ្ឍន៍នៅកំពង់ផែកងទ័ពជើងទឹករៀមលោកនាយកទីមេត្រីក្រសួងមហាផ្ទៃប្រកាសថាក្រសួងនឹងរៀបចំការចុះបញ្ជីអត្រានគរបាលឋានដោយប្រព័ន្ធកុំព្យូទ័រដែលអាចចុះបញ្ជីតាមរយៈវេបសាយនិងបច្ចេកវិទ្យាទូរស័ព្ទដើម្បីសម្រួលដល់ការផ្តល់សេវាដល់ប្រជាពលរដ្ឋនៅក្នុងអំឡុងពេលរាតត្បាតនៃជំងឺ COVID-19ការលើកឡើងនេះធ្វើឡើងក្នុងកិច្ចប្រជុំតុមូលថ្នាក់រដ្ឋមន្ត្រីស្ដីពីការអភិវឌ្ឍប្រព័ន្ធអត្រានុកូលដ្ឋានដ៏រឹងមាំការបញ្ចូលបទពិសោធន៍ស្ដីពីការរាតត្បាតនៃជំងឺ COVID-19 ទៅក្នុងដំណាក់កាលទី2នៃទសវត្សអត្រានុកូលដ្ឋាននិងស្ថិតិកាលពីថ្ងៃទី19ខែវិច្ឆិកាតាមប្រព័ន្ធវីដេអូជាមួយអង្គការសហប្រជាជាតិ UNESCOលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យដឹងតាមរយៈ Facebook ថាលោកបានចែករំលែកព័ត៌មាននិងបទពិសោធន៍មួយចំនួនពាក់ព័ន្ធនឹងយុទ្ធសាស្ត្រនិងវិធានការរបស់រដ្ឋាភិបាលដើម្បីឆ្លើយតបចំពោះបញ្ហាប្រឈមដែលបង្កឡើងដោយជំងឺ COVID-19 យុទ្ធសាស្ត្រទាំងនោះនឹងធ្វើឲ្យប្រព័ន្ធចុះបញ្ជីអត្រានគរបាលឋានអាចស្ដារឡើងវិញនិងដំណើរការបានដោយពេញលេញកន្លងមកនៅពេលដែលប្រជាពលរដ្ឋទៅចុះបញ្ជីអត្រានគរបាលឋាននៅក្នុងមូលដ្ឋានរបស់ពួកគាត់ម្ដងតែងតែត្អូញត្អែថាមន្ត្រីបំពេញការងារយឺតយ៉ាវនិងទារប្រាក់ពីប្រជាពលរដ្ឋជាដើមលោកអ្នកស្ដាប់ជទីមេត្រីភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងប្រទេសដែលដើរលេងកំសាន្តក្នុងពិធីបុណ្យអុំទូករយៈពេល2ថ្ងៃគឺមានសរុបជាង460,000នាក់តំបន់ទេសចរដែលភ្ញៀវទៅលេងច្រើនជាងគេមានដូចជារាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុកំពតកែបនិងខេត្តពោធិ៍សាត់ជាដើមរបាយការណ៍ដដែលបង្ហាញថាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលលេងកំសាន្តនៅថ្ងៃទី2នៃពិធីបុណ្យអុំទូកនេះគឺមានចំនួនជាង330,000នាក់កើនឡើងជាង 150% បើធៀបទៅនឹងថ្ងៃទី1បទសម្ភាសន៍ចារលោកនាងកញ្ញាជាទីមេត្រីរយៈពេល37ថ្ងៃត្រឹមថ្ងៃទី19ខែវិច្ឆិកាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបប្រកាសថាមានប្រជាពលរដ្ឋបានទៅចុះឈ្មោះថ្មីគឺមានចំនួនជាង380,000នាក់ក្នុងចំណោមមនុស្សដែលត្រូវចុះឈ្មោះថ្មីជាង1,600,000នាក់អ្នកខ្លំមើលដំណើរការបោះឆ្នោតយល់ឃើញថាចំនួនពលរដ្ឋដែលបានទៅចុះឈ្មោះនៅពេលនេះគឺមានតិចតួចនៅឡើយតាមមូលហេតុអ្វីបានជាបរដ្ឋទៅចុះឈ្មោះមានចំនួនតិចហើយតើពួកគាត់នឹងបាត់បង់ឱកាសឬក៏ខាត់បង់អ្វីខ្លះបើសិនជាមិនបានទៅចុះឈ្មោះបោះឆ្នោតសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសំណងជាមួយនឹងអ្នកសម្របសម្រួលផ្នែកអង្កេតរបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrère លោកកនសវាងជាមួយរឿងនេះដូចតទៅជំរាបសួរលោកកនសវាងចា៎បាទសូមជំរាបសួរបាទចា៎សុខសប្បាយទេលោកសវាងថ្ងៃនេះចា៎បាទសុខសប្បាយបាទសុខសប្បាយធម្មតាទេបាទអរគុណច្រើនចាកោជបនោះបានប៉ាន់ស្មានថាអ្នកដែលចោះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021ហ្នឹងមានចំនួនជាង 1,600,000 នាក់ចង់ឲ្យលោកកនសវាងបញ្យល់បន្តិចមើលថាតើលោកមើលឃើញថាសន្ទុះរបស់ប្រជាពលរដ្ឋដែលទៅចូលរួមចោះឈ្មោះឬក៏បោះឆ្នោតហ្នឹងតើរហូតដល់ពេលនេះហ្នឹងឃើញថាមានភាពសស្រាក់សស្រាំអីប្រជាពលរដ្ឋទៅចោះឈ្មោះហ្នឹងបានដោយអ្វីដែលជាការរំពឹងទុករបស់ខាងកោជបទេចាបាទសូមអរគុណមែនទែនទៅទួលេខដែលយើងបានឃើញរយៈពេលប្រហែលថ្ងៃនេះហើយនឹងអ្វីដែលខ្ញុំបានដឹកតាំងពីដើមមកគឺឃើញថាទួលេខនេះគឺមួយថ្ងៃគឺប្រហែលជា 30,000 នាក់ដែរដែលជាមធ្យមបាទនៅក្នុងមួយថ្ងៃដល់អញ្ចឹងបើយើងគិតអំពីអ្វីដែលជាការប៉ាន់ប្រមាណរបស់ស្ថាប័នកោជបនៅក្នុងអ្នកដែលចុះឈ្មោះ3.6លាននាក់នេះយើងឃើញថាអញ្ចឹងអ្វីដែលជាការលើកឡើងថែទេចាស់ស្ដែងនេះគឺថាមិនទាន់ពេញគ្រប់ផែនការទេបើសិនជាទៅໄວទៅតាមទូលេខបច្ចុប្បន្ននេះបាទចាតើមានមូលហេតុអីខ្លះទៅដែលជាការបន្តិចបង្អាក់ឲ្យគាត់មិនចាប់អារម្មណ៍ឬក៏មិនទៅចោះឈ្មោះរបស់ឆ្នោតនេះចាតាមពិតទៅវាមានកត្តាជាច្រើនដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងលោកមិនអាចនឹង
ចូលរួមទៅចុះឈ្មោះគ្រប់ទៅនឹងអ្វីដែលជាស្ថិតិទេរបស់ស្ថាប័នជបពីព្រោះវាពាក់ព័ន្ធនឹងកត្តាមួយចំនួនកត្តាទី1គឺពាក់ព័ន្ធនឹងកត្តាច្បាប់បាទហើយយើងដឹងហើយថាតាំងពីដើមមកច្បាប់ចុះឈ្មោះបោះឆ្នោតគឺថាមិនទាន់បានបើកផ្លូវឲ្យគិតគូរប្រជាពលរដ្ឋដែលលោកធ្វើការចំណាក់ស្រុកទេទាំងក្រៅប្រទេសទាំងក្នុងប្រទេសគឺថាមិនបានទទួលជាពិសេសគឺពលករចំណាក់ស្រុកទៅក្រៅប្រទេសតែម្ដងនេះគឺជាច្បាប់នឹងទេវវិធីគឺថាមិនត្រូវបានការកែប្រែទេទោះបីថាពីមុនក៏ពិបាកមានការលំបាកក្នុងការជជែកគ្នាហើយមកដល់ឥឡូវនេះគឺតែឯកបៈក៏ដោយគឺនៅតែអាចនឹងដោះស្រាយបានទី2ទាក់ទងនឹងរឿងស្ថានភាពនយោបាយបើតែទៅប្រជាពលរដ្ឋផងយើងនៅតែប្រកាន់នៅគំនិតនៅតាក់ទងនឹងការស្រឡាញ់និងការស្អប់នៅគណៈបកនយោបាយដឡើយទេបាទអញ្ចឹងយើងឃើញថាស្ថានភាពនយោបាយដែលកើតឡើងតាំងពីឆ្នាំ2017ដែលកើតចេញពីការរំលាយគណៈបកសង្គមជាតិនេះគឺថាធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគឺហាក់ដូចជាលោកនឹងអស់ជំនឿដល់បច្ចុប្បន្ននេះដែលយើងបានធ្វើការជួបជាមួយប្រជាពលរដ្ឋមូលដ្ឋានមែនទែនទាំងប្រជាពលរដ្ឋដែលមានការគ្រប់គ្រងគណៈបកឆាំងឬក៏មិនគ្រប់គ្រងក៏ដោយគឺថាគាត់មានការធុញថប់នឹងអស់អារម្មណ៍ជាមួយនឹងការចូលរួមពាក់ព័ន្ធជាមួយនឹងការចោះឈ្មោះបោះឆ្នោតហ្នឹងលោកពេលខ្លះលោកលើងថាมันមានអ្វីដែលធ្វើឲ្យមានការប្រែប្រួលតទៅនឹងការបោះឆ្នោតបាទនេះគឺជារឿងមួយដែលសំខាន់តែតទៅនឹងស្ថានភាពនយោបាយដែលយើងតែងតែលើកឡើងថារដ្ឋាភិបាលគួរតែធ្វើការស្ដារឡើងវិញនៅស្ថានភាពនយោបាយដើម្បីធ្វើម៉េចឲ្យមានការជំនាញពីឆន្ទៈប្រជាពលរដ្ឋនិងបើកឲ្យមានការពុទ្ធចែងដោយសេរីសម្រាប់ខាងផ្នែកនយោបាយទាំងគណៈបកដែលមានការគ្រប់គ្រងសម្លេងភាគតិចក៏ដោយភាគច្រើនក៏ដោយឬក៏គណៈបកដែលទៅបង្កើតថ្មីក៏ដោយបាទទី3គឺតាក់ទងជាមួយនឹងរឿងឯកសារខាងសុខាភិបាលក៏ដូចជាខាងកយបោឃើញថាប្រកាសនៅចំនួនមួយច្រើនក៏ប៉ុន្តែធៀបពិតមែនតើនៅមូលដ្ឋាននោះដែលយើងបានទៅជួបមជ្ឈមណ្ឌលផ្ទាល់អ្នកខ្លះធ្វើដល់ទៅ3ដងក៏ថាមិនទាន់បានទទួលនៅឯកសារជាពិសេសគឺអត្តសញ្ញាណប័ណ្ណនេះមកតែម្ដងបាទហើយការបោកសរុបនេះគឺធ្វើឡើងតាំងពីយុ15ក៏ប៉ុន្តែជាក់ស្ដែងបានធ្វើអញ្ចឹងមែនបើតាមនីតិវិធីនេះគឺថាបានធ្វើប៉ុន្តែរឿងការទទួលនេះគឺមិនទាន់បានទូលេខណាស់ថាប្រជាពលរដ្ឋនៅមូលដ្ឋានជាពិសេសគឺប្រជាពលរដ្ឋដែលនៅខេត្តដែលដាច់ស្រយាលហ្នឹងឲ្យបានទទួលបានពេញក្នុងដៃនេះគឺថាមានទេបើយើងជួបជាមួយប្រជាពលរដ្ឋគឺថាគាត់បានលើកឡើងថាគាត់ធ្វើដល់ទៅ3ដងហើយជុំការមិនទាន់បានទៀតបាទនេះគឺជាអ្វីមួយដែលសារសម្រាប់រដ្ឋាភិបាលពិនិត្យឡើងវិញជាផ្សេងសុខតិពិនិត្យមើលចំណុចនេះហើយនឹងអញ្ញាធម៌មូលដ្ឋានបាទសូមឲ្យបំពេញគាត់ហើយបញ្ហាឯកសារនេះទៀតគឺថាយើងឃើញហើយថាប្រជាពលរដ្ឋយើងពេលខ្លះគាត់បានប្រើប្រាស់ឯកសារនេះដើម្បីយកទៅធ្វើកិច្ចការនេះខាងក្រៅអញ្ចឹងពេលខ្លះគឺជាមូលហេតុដែលធ្វើឲ្យគាត់នឹងមានការមិនចង់វិលវល់ក្នុងការធ្វើឯកសារថ្មីជាពិសេសគឺហៅថាឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់ការចុះឈ្មោះបោះឆ្នោតនេះគឺថាគាត់មានការនៅចង់ធ្វើចំនួនដើម្បីចុះឈ្មោះបោះឆ្នោតដែរបាទហើយនឹងរួមទាំងភាពទាត់ថែមទៀតបាទដែលធ្វើឲ្យគាត់នឹងពេលខ្លះគឺថាវាអាចនឹងខុសនឹងឈ្មោះអីថែមទៀតបាទហើយទី4គឺតាក់ទងជាមួយនឹងរឿងពេលវេលាពេលវេលានេះគឺមែនតែនទៅគឺជាពេលវេលាមួយដែលប្រជាពលរដ្ឋតែងតែលើកឡើងថាមិនសមស្របទេនឹងគឺថាទី1វាអត់ចំពេលនឹងរដូវបុណ្យទាននឹងថែមទៀតហើយយើងដឹងហើយថាឆ្នាំនេះគឺជុំមុននឹងចុះឈ្មោះបោះឆ្នោតថែមទៀតមានន័យថាជុំហើយបានចុះឈ្មោះបោះឆ្នោតអញ្ចឹងប្រជាពលរដ្ឋខ្លះលោកត្រូវការបបោចាក់ចេញឆ្ងាយជាពិសេសបញ្ហារឿងអ្នកដែលចាក់ចេញនឹងតែម្ដងអញ្ចឹងធ្វើឲ្យគាត់មិនអាចនៅរងចាំការចុះឈ្មោះបោះឆ្នោតបានទេអញ្ចឹងពេលវេលាដែលនៅក្នុងពិធីបុណ្យធំធំរបស់ជាតិនេះគឺជាវិធីល្អបំផុតសម្រាប់ការរៀបចំឲ្យរួមទាំងគេហៅថាភ្លៀងណែដែលធ្វើឲ្យតំបន់ខ្លះហ្នឹងដែលខាងខំប្រែទៅអង្គនេះគឺថាមានការគេថាលំបាកនៅក្នុងការធ្វើដំណើរនិងរៀបចំការចុះឈ្មោះបោះឆ្នោតនៅខាងជាតិបាទហើយពីឆ្នាំនេះគឺជារឿងមួយដែលយើងមើលឃើញស្ថានភាពពាក់ព័ន្ធជាមួយរឿងកូវីដតែស្ថានភាពកូវីដនេះគឺក៏អាចជាកត្តាតូចមួយដែរការចុះឈ្មោះពីអ្វីនីតិវិធីនៅក្នុងការពីហ្នឹងគឺថាត្រូវបានស្ថាប័នកូជបោរៀបចំជាប្រកបលោកទូលទាំងដែរប៉ុន្តែវាជាចំណាយខ្លះដែរដែលធ្វើឲ្យគាត់ហ្នឹងក៏មានការមិនសូវជារីករាយទៅក្នុងការចូលរួមប្រព័ន្ធមានការព្រឹត្តិការណ៍ពិសេសមានតាលោកយាយចំណាស់ចំណាស់ហ្នឹងជាដើមបាទដែលគាត់មិនបានទៅពិនិត្យបាទហើយឬក៏មិនបានអ្នកដែលមិនទាន់បានចុះហ្នឹងគឺថាទៅចុះបាទនេះគឺជាកត្តាមួយដែលយើងមើលឃើញតាក់ទងជាមួយនឹងដំណើរការចុះឈ្មោះបោះឆ្នោតដែលធ្វើឲ្យដំណើរការដែលពេញទៅនឹងអ្វីដែលកោជបោបានធ្វើការវិតម្លៃមួយទៀតជាមួយលៀតអ្នកដែលសម្រាប់ថាអ្នកដែលចុះឈ្មោះថ្មីហ្នឹងបាទលោកក្នុងនាមជាមន្ត្រីសង្គមស៊ីវិលដែលធ្វើការឃ្លាំមើលកិច្ចការបោះឆ្នោតហ្នឹងតើគាត់គួរតែបោះបង់ចោលឱកាសចុះឈ្មោះឬក៏ពិនិត្យបញ្ជីឈ្មោះនេះទេឬក៏គាត់គួរតែធ្វើយ៉ាងម៉េចលោកមានសារយ៉ាងម៉េចជំវិញបញ្ហានេះចា៎
ខ្ញុំនៅតែលើកទឹកចិត្តឲ្យវិជាបរដ្ឋនឹងបំពេញសិទ្ធិខ្លួនឯងលោកត្រូវតែទៅចុះឈ្មោះបោះឆ្នោតគាត់ជំរាបថាស្ថានភាពនយោបាយវាមិនអាចដូចអ្វីដែលយើងគិតជាក់ស្ដែងទេអ្នកនយោបាយជួបការប្រែប្រួលលឿនតែប៉ុន្តែវិជាបរដ្ឋដែលឆ្លាតបំផុតនេះលោកគួរតែត្រូវតែទៅចុះឈ្មោះបោះឆ្នោតជាមុនសិនពេលខ្លះត្រង់ចំណុចនេះគឺឃើញថាមានការយល់ច្រឡំខ្លះជាមួយការគិតទៅណាប៉ុន្តែគាត់ខ្ញុំផ្ដល់ទៀតទស្សនៈទៀតមួយទៀតថាបើសិនជាសិទ្ធិនៅក្នុងការបោះឆ្នោតគឺលោកអាចសម្រេចហើយអ្វីដែលជារឿងអយុត្តិធម៌យើងត្រូវតែធ្វើការស្វែងរកនៅភាពយុត្តិធម៌សម្រាប់គណៈបកយោបាយសម្រាប់ប៉ុន្តែសម្រាប់សិទ្ធិមួយដែលត្រូវតែបំពេញគឺថាត្រូវតែទៅចុះឈ្មោះឲ្យមានអញ្ចឹងនៅពេល1 2នាទីចុងក្រោយណាមួយនោះយើងអាចធ្វើការសម្រេចតាមចិត្តរបស់ខ្លួនដែលខ្លួនអាចនឹងធ្វើគិតអីបានបាទបើសិនជាគាត់ទៅចុះឈ្មោះឆ្នោតគាត់នឹងមានផលចំណេញអ្វីទៅលោកចាបើសិនជាគាត់ទៅចុះឈ្មោះបោះឆ្នោតមានន័យថានៅពេល1នាទីចុងក្រោយនៅក្នុងថ្ងៃបោះឆ្នោតគឺគាត់អាចគិតថាគាត់អាចទៅបោះឬក៏មិនទៅបោះបានទេណាបើគាត់ចង់ទៅបោះគឺថាគាត់មានឈ្មោះស្រាប់នៅក្នុងជីឈ្មោះបាទចាអរគុណច្រើនលោកស្វាងដែលលោកបានបញ្យលច្បាស់អំពីបញ្ហានេះឥឡូវងាកមកទៅមើលរឿងដែលថាពលរដ្ឋហាក់ដូចជាមានការអស់សង្ឃឹមទៅលើការចូលរួមប្រើប្រាស់សិទ្ធិក្នុងការជ្រើសរើសអ្នកដឹកនាំនេះតើនៅពេលដែលលោកមានប្រសាសន៍ថាអាចថាមួយនីតិចុងក្រោយគាត់អាចមានសិទ្ធិស្រាប់ដូចថាបើគាត់ចង់ទៅបោះឬក៏មិនចង់ទៅបោះនឹងអាចគាត់មានស្រាប់ទៅហើយអញ្ចឹងវាងាយជាជាងគាត់មិនទៅចោះឈ្មោះដែលគ្មាននៅក្នុងបញ្ជីតើបញ្ហានឹងក្រៅពីលោកជូនសារទៅប្រជាពលរដ្ឋថាគាត់មានសិទ្ធិអាចនឹងទៅបោះនោះតើវាជាអតិពលល្អឬក៏អាក្រក់យ៉ាងម៉េចទៅដល់ស្ថានភាពសង្គមឬក៏ប្រទេសជាតិឬក៏ខ្លួនគាត់ផ្ទាល់ចាធម្មតាខ្ញុំគាត់នឹងលើកឡើងតិចថាប្រជាពលរដ្ឋលោកតែងតែលើកឡើងអ្វីដែលខ្ញុំបានជួបសម្ភារឬក៏ជជែកមួយប្រជាពលរដ្ឋលោកតែងលើកឡើងលោកមានការអស់សង្ឃឹមនឹងគឺត្រង់ថាឆន្ទៈដែលលោកបំរុងដែលលោកចង់បានឲ្យមានការអភិវឌ្ឍសង្គមស្កាត់តាមរយៈការជ្រើសរើសគណៈបុយោបាយឲ្យមានពហុបកឲ្យមានចម្រុះនៅក្នុងឃុំសង្កាត់នឹងគឺថាមិនបានគោរពមិនបានរសាយគាត់ទេគឺថាត្រូវបានបាត់បង់ក៏ប៉ុន្តែសូមជម្រាបថាដំណើរការប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានគោលការណ៍លទ្ធិជាធិបតេយ្យសេរីពហុបកអញ្ចឹងពហុបកនេះគឺថាมันអាចផុតបានទេត្រូវតែមានការចូលរួមនឹងការពុទ្ធចែងគ្រាន់ថាតាមភាពយុបាយវិវត្តយ៉ាងណាវាតែតែមានការផ្លាស់ប្ដូរពីសម័យមួយទៅសម័យមួយពីឆ្នាំទៅឆ្នាំអញ្ចឹងរឿងសំខាន់នេះគឺលោកត្រូវតែទៅចុះឈ្មោះសិនកាលណាចុះឈ្មោះក្នុងជីហើយគឺថាលោកមានសិទ្ធិអំណាចណាសម្រាប់នៅពេលបោះឆ្នោតអញ្ចឹងបើទោះបីថានៅពេលបោះឆ្នោតលោកមិនទៅក៏លោកមានតម្លៃនៅក្នុងការបញ្ចេញមតិផងខ្លួនដែរគឺបញ្ចេញមតិយ៉ាងម៉េចឧទាហរណ៍ថានៅក្នុងឃុំផលលោកនេះគឺមានគ្នា1000នាក់អញ្ចឹងបើសិនជាលោកអត់សុវ័យចិត្តលោកមិនមានអ្វីដែលបំពេញបំរុងផលលោកបានអញ្ចឹងអ្នកទៅបោះឆ្នោតវាមានតែ500នាក់អញ្ចឹងមានថា500នាក់គឺជាអ្នកដែលមានការលើកឡើងជាបញ្ហាណាមួយដែលលោកបំពេញចិត្តដែរអញ្ចឹងតម្លៃនេះអាចប្រៀបធៀបបានថាអ្នកការបោះឆ្នោតនេះគឺមានអ្នកដែលទៅបោះឆ្នោតបានតែ 50% ទេអញ្ចឹង 50% ទេគឺលោកអត់សុវ័យចិត្តអត់ទៅឆ្នោតប៉ុន្តែបើសិនជាប្រជាពលរដ្ឋយើងយល់ឃើញថាទេខ្ញុំមិនទៅល្វីល្វល់តែម្ដងអញ្ចឹងមានន័យថា 100% តែគេទៅចុះឈ្មោះហ្នឹងតែគេចង់បោះហ្នឹងតែគេស្រឡាញ់គណៈបកគេហ្នឹងគឺគេទៅបោះតែហ្នឹងគឺមានន័យថាការបោះស្រ័យគឺ 100% ហើយសម្រាប់ការចូលរបស់អ្នកបោះឆ្នោតហ្នឹងអញ្ចឹងយើងមិនបានបោះហ្នឹងគឺថាវាមានទូលេខនៅក្នុងបញ្ជីតែគេយកទៅធ្វើការវាតម្លៃទេអញ្ចឹងរឿងសំខាន់គឺឡើយនេះប្រជាពលរដ្ឋលោកត្រូវតែយល់ខ្ញុំទទួលយល់ទៀតថាត្រូវតែបំពេញសិទ្ធិផុសខ្លួនឯងបាទហើយរឿងភាពយុត្តិធម៌ឬអយុត្តិធម៌មានថាគណៈបុយបាយលោកទៅតែប្រើច្បាប់នេះប្រើសិទ្ធិផុសខ្លួននៅតែធ្វើការទាមទារដើម្បីរកភាពយុត្តិធម៌គឺថាមិនបាត់បង់ទៅណាទេបាទនេះគឺជាតម្លៃមួយហើយបើសិនជាអត់បានគិតទីទីគឺប្រហាក់ដូចជាបដិយឲ្យអ្នកនយោបាយដែលមានគំនិតដែលគេថាមិនល្អសម្រាប់ថាចង់បដិសេធអ្នកដែលមិនសប្បាយចិត្តចេញគឺថាអាចបានសម្រេចដោយបំណងអញ្ចឹងកន្លែងនេះគឺជាកន្លែងមួយដែលសំខាន់ណាស់ដែលបងប្អូនជាប្រវត្តិត្រូវពិចារណាវិញថាត្រូវបោះបង់ចោលតាមគេចង់បោះបង់ឬមួយក៏យើងត្រូវតែបំពេញសិទ្ធិបំពេញទូរទស្សន៍ឬសិទ្ធិរបស់ខ្លួនយើងសម្រាប់ខ្ញុំមានការផ្ដល់ទស្សនៈទៀតតែប៉ុណ្្នឹងហើយបងប្អូនជាប្រវត្តិអាចធ្វើការពិចារណាសម្រេចដោយខ្លួនឯងបាទគឺមិនមានអ្នកណាមួយដែលបង្ខំទៅលើសិទ្ធិខ្លួនឯងថាត្រូវធ្វើនេះធ្វើនោះទេខ្ញុំគាត់រកការបង្ហាញបាទសូមអរគុណសូមអរគុណច្រើនលោកកនស្វាងដែលលោកបានចំណាយពេលមានតម្លៃចូលរួមផ្ដល់សម្ភារដល់វិស័យអសីស្រីនៅពេលនេះចាជំរាបទៅលោកត្រឹមប៉ុណ្្នឹងសិនចាបាទអរគុណលោកអ្នកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់អ្នកស្រីខែសំណងជាមួយនឹងលោកកនសវាងអ្នកសម្របសម្រួលផ្នែកអង្កេតរបស់អង្គការឃ្លាំមើលការបោះឆ្នោត Confrel ស្ដីអំពីកាតព្វកិច្ចរបស់ប្រជាពលរដ្ឋដែលត្រូវពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោត
ចាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណលោកអ្នកស្ដាប់ជាទីមេត្រីអតីតអ្នកជាប់ឃុំមួយចំនួនបានទម្លាយអំពីភាពមិនប្រក្រតីជាច្រើននៅក្នុងពន្ធនាគារប្រៃសណនិងពន្ធនាគារពេជីដូចជាការផ្ដល់របបអាហារគ្មានស្តង់ដានិងការលក់ដូរអីវ៉ាន់មានតម្លៃថ្លៃជាដើមពួកគាត់ក៏បានស្នើឲ្យពន្ធនាគារបញ្ចុះតម្លៃអីវ៉ាន់ដើម្បីជួយកាត់បន្ថយការចំណាយនិងបញ្ហាលំបាករបស់អ្នកជាប់ឃុំក៏ប៉ុន្តែមន្ត្រីអ្នកនាំពាក្យនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃអះអាងថាតម្លៃអីវ៉ាន់នៅក្នុងពន្ធនាគារគឺមិនថ្លៃខ្ពស់ហួសហេតុដូចជាការចោតប្រកាន់នោះឡើយចាលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍ពិស្ដារដាច់ដលៃមួយទៀតជុំវិញបញ្ហានេះបញ្ហារបបអាហារមិនគ្រប់គ្រាន់និងគ្មានអនាម័យត្រឹមត្រូវព្រមទាំងការលក់ដូរអីវ៉ាន់នៅក្នុងតម្លៃខ្ពស់ហួសហេតុគឺជាបញ្ហាលេចធ្លោមួយនៅក្នុងចំណោមបញ្ហាធំធំជាច្រើនទៀតនៅក្នុងពន្ធនាគារប្រៃសណនិងពន្ធនាគារពេជីអតីតអ្នកជាប់ទោសចាត់ទុកថាបញ្ហាទាំងនេះគឺជាការរំលោភសិទ្ធិនិងជាការបឺតជញ្ជក់ឈាមអ្នកជាប់ឃុំធ្ងន់ធ្ងរអតីតអ្នកជាប់ឃុំមួយរូបដោយសារការតវ៉ាខាងមុខស្ថានទូតចិនគឺលោកសីសាទផារៀបរាប់ថាការគ្រប់គ្រងពន្ធនាគារពេជីគ្មានស្តង់ដារត្រឹមត្រូវនោះទេបណ្ដាលឲ្យអ្នកទោសរងទុក្ខវេទនាជាខ្លាំងលោកសីបន្តថារបបអាហារដែលពន្ធនាគារផ្ដល់ឲ្យអ្នកទោសគឺខ្វះខាតនិងគ្មានអនាម័យឡើយដូច្នេះអ្នកទោសត្រូវបង្ខំចិត្តចំណាយលុយច្រើនសម្រាប់ទិញអីវ៉ាន់និងម្ហូបអាហារនៅក្នុងពន្ធនាគារដែលមានតម្លៃខ្ពស់ហួសហេតុអ្នកតវ៉ាទាមទារយុត្តិធម៌សង្គមរូបនេះចោទថាអាជីវកម្មលក់ដូរនៅក្នុងពន្ធនាគារពេជីនោះគឺជារបស់ប្រធានពន្ធនាគារលោកឈឹមធីតានិងមន្ត្រីពន្ធនាគារផ្សេងផ្សេងទៀតដូចជាប៊ីចេងកន្លះគីឡូនៅក្រៅតែ 5,300 ទេគឺក្នុងនោះ 8,000 ទឹកត្រីអីហ្នឹងសិតតែម្ដង 4,500 គឺរបស់ថ្លៃទាំងអស់យើទៅសອບហ្មងមីក៏ថ្លៃដែរមកកញ្ចប់ 1,500 ទៅ 2,000 នៅក្នុងនោះពេលហូបបាយហ្នឹងមិនមែនហូបតែម្នាក់ឯងទេគឺមានអ្នកតោះគ្នាអត់ហ្នឹងមកហូបជាមួយខ្ញុំដែរអញ្ចឹងគឺរបស់ហ្នឹងគឺហូបម្ដងគឺ5កញ្ចប់ឬ7 8កញ្ចប់ឯបានគ្រប់ហើយទីមួយទៀតទឹកផឹកពួកខ្ញុំរងទុកខ្លាំងណាស់ទឹកតែគេម្ដង 4,000 នៅក្នុងនោះ2លីត្រហ្នឹងអាមីក្រៅពីនេះលោកស្រីសាទផាអះអាងថាមន្ត្រីពន្ធនាគារពេជីបានប្រើគ្រប់វិធីដើម្បីរកលុយពីអ្នកទោសដូចជាការយកលុយថ្លៃប្រើចង្ក្រានដាំស្លប1ខែ80000រៀលយកលុយពីសាច់ញាតិដែលចូលសួរសុខទុក្ខម្នាក់40000រៀលនិងការហាមឃាត់មិនឲ្យសាច់ញាតិផ្ញើបន្លែត្រីសាច់ពីខាងក្រៅជាដើមព្រោះខ្លាចលក់អីវ៉ាន់នៅក្នុងពន្ធនាគារមិនដាច់ខ្ញុំចង់ឲ្យពន្ធនាគារហ្នឹងកុំជក់ឈាមអ្នកទោសពេកដោយសារអ្នកទោសសត្វអ្នកអត់និយាយទៅជក់ឈាមហ្មងឲ្យក្នុងពន្ធនាគារគាត់ពុកអលួយហ្មងគាត់លក់ថ្លៃអ្នកទោសគាត់អត់មានប្រកាទិញអីហូបទេនិយាយទៅអ្នកខ្លះរត់ទៅលួយទិញតែអំបិលហូបក៏គ្មានផងអំបិលក៏ថ្លៃដែរអំបិលមកចាប់4,000ហើយអំបិលក្រៅតែមកចាប់តែប្រមាណចុះមក500,000ហ្នឹងពួកខ្ញុំទាមទារឲ្យចុះអីវ៉ាន់នៅក្នុងពន្ធនាគារពេស៊ីហ្នឹងឲ្យអ្នកទោសបានទិញហូបផងឲ្យបើសិនតែគាត់លក់ថ្លៃចេះអ្នកទោសក្រុមគ្រួសារគាត់ឲ្យលុយទៅអត់ចាយបានមួយថ្ងៃទេជាសេះខ្ញុំលុយទៅនឹងបានតែ2-3ថ្ងៃអស់ហើយ30,000-40,000អីនោះពលរបស់ថ្លៃដូចគ្នានេះដែរសមាជិកក្រុមយុវជនលោកស្រីឈឿនដារាវីដែលជាប់ពន្ធនាគារ15ខែដោយសារការតវ៉ាអហិង្សាទាមទារឲ្យដោះលែងលោករងឈុនលើកឡើងថានៅក្នុងពន្ធនាគារពេជីបានក្លាយជាកន្លែងរកស៊ីដ៏សំខាន់របស់មន្ត្រីពន្ធនាគារគ្រប់ជាន់ថ្នាក់ដោយមិនខ្វល់អំពីជនជាប់ឃុំកំពុងជួបការលំបាកនោះទេ
จ้างวางมันใจหนักรามก่อนแต่เราคือใจที่เราที่สมองโดยต้องเป็นหลวงหาเรือแหละขณะจับหวยคือทางวางยังไงมโหไปประเทศไอเมียนไอเจ้าเจ้าเมียนไปเมียนไอนั่งอันนั้นหนักรามก่อนจังเลยตามตกหลวงนั่งบอกตื่นมันใจเซ็งในการคือใจที่เราที่จังเราได้ทางควาดด้วยคนเนี่ยต้องควาดเพื่อไอหลวงจังเลยมาสนใจในทางต้องเป็นนั่งเมียนอ่ะหรือบอกนั่งคือที่ห้ามเอาไอเพื่อหลวงเลยไปតាក់ទងករណីនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងសុំការឆ្លើយតបពីប្រធានពុទ្ធនាគារពេស៊ីលោកឈឹមធីតាបាននៅឡើយទេរីឯនៅក្នុងពុទ្ធនាគារព្រៃសរផ្នែកបរោះហៅថាម៉ូពីវិញមានសមាជិកក្រុមយុវជនខ្មែរថៅរៈលោកហ៊ុនវណ្ណៈដែលធ្លាប់ជាប់ពន្ធនាគារ15ខែដោយសារការតវ៉ាអហិង្សាដែរនោះឲ្យដឹងថារយៈពេល3ខែចុងក្រោយនេះពន្ធនាគារព្រៃសរម៉ូពីហាក់ដូចជាមានការកែប្រែទៅរកភាពល្អប្រសើរច្រើនបន្ទាប់ពីសកម្មជនដែលជាប់ឃុំនាំគ្នាតវ៉ាជាបន្តបន្ទាប់លោកបញ្ជាក់ថារបបអាហារអាចទទួលយកបានចំណែកការលក់ដូរអីវ៉ាន់វិញនៅតែមានតម្លៃខ្ពស់ជាងខាងក្រៅប៉ុន្តែមិនថ្លៃខ្លាំងហួសហេតុនោះទេទោះយ៉ាងណាលោកចង់ឃើញពន្ធនាគារព្រៃសរកែលម្អបន្ថែមទៀតដូចជាការពង្រឹងការផ្តល់សេវាសុខាភិបាលឲ្យបានត្រឹមត្រូវស្មើភាពនឹងគ្មានការរើអើងពង្រឹងការផ្ដល់ជំនាញវិជ្ជាជីវៈដល់ជនជាប់ឃុំព្រមទាំងលុបបំបាត់អំពើពុករលួយគ្រប់ប្រភេទពីមន្ត្រីពន្ធនាគារពន្ធនាគារខ្លួនឯងនឹងគឺជាកន្លែងដែលដល់គំរូអាក្រក់ទៅដល់អ្នកទោសទៅវិញមានន័យថាអ្នកទោសគាត់ចាត់ទុកមន្ត្រីជាមនុស្សដែលចេះដឹងច្បាប់ណាគាត់តែពេលដែលគាត់ជាប់ទោសគាត់ឃើញមន្ត្រីពុករលួយឃើញមន្ត្រីនឹងធ្វើខុសច្បាប់ដូចទៅនឹងអ្នកទោសទូទៅដែរតែអញ្ចឹងទង្វើរបស់មន្ត្រីហ្នឹងវាជាគំរូអាក្រក់ទៅដល់អ្នកទោសផ្សេងទៀតអញ្ចឹងមនុស្សដែលប្រព្រឹត្តខុសហើយគេបញ្ជូនទៅពន្ធនាគារហ្នឹងមិនបានឲ្យគាត់មានចំណេះដឹងឲ្យគាត់មានសោតវគ្គជំនាញអីទេប៉ុន្តែបែរទៅជារៀនសោតពីគំរូអាក្រក់គំរូដែលចំណត់យកលុយឲ្យគំរូដែលពុករលួយដែលមន្ត្រីពន្ធនាគារប្រហាងទៅដល់គាត់ក្រៅពីនេះអតីតអ្នកជាប់ឃុំទាំងនេះបានទម្លាយអំពីភាពមិនប្រក្រតីជាច្រើនទៀតនៅក្នុងពន្ធនាគារព្រៃសរនិងពន្ធនាគារពេស៊ីដូចជាលបែងស៊ីសងវាយទាត់ធាក់មានអំពើពុករលួយការឃុំអ្នកទោសលើសកំណត់ការផ្ដល់សេវាសុខាភិបាលមិនត្រឹមត្រូវនិងគ្មានការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់អ្នកទោសជាដើមពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលជួយកែលម្អស្ថានភាពនៅក្នុងពន្ធនាគារឲ្យបានប្រសើរជាងមុនមាត្រា2នៅក្នុងច្បាប់ស្តីពីពន្ធនាគារឆ្នាំ2012ចែងថាច្បាប់នេះមានគោលដៅអប់រំកែប្រែនិងស្ដារនីតិសម្បទាដើម្បីធ្វើសមាហរណកម្មជនជាប់ឃុំទៅក្នុងសង្គមវិញនិងទប់ស្កាត់បទល្មើសសាជាថ្មីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោករតសាវណ្ណាឆ្លើយតបថាការលក់ដូរអីវ៉ាន់នៅក្នុងពន្ធនាគារមិនថ្លៃហួសហេតុពេកនោះទេហើយថាវាជាទីផ្សារដែលអ្នកលក់និងអ្នកទិញបានព្រមព្រៀងគ្នាគេអត់មានបខំឲ្យគាត់ទិញណាគេអត់មានបខំឲ្យគាត់ទិញទេបើគាត់ចង់ហូបគាត់គិតថាណាអត់បានឲ្យហូបមិនរបបគេចែកឲ្យហូបរាល់ថ្ងៃមិនវិញគេឲ្យគាត់ទីទទួលបាទបើតម្រូវការគាត់ខ្ពស់ពេកហើយរបបគេទូទៅវាអញ្ចឹងឥឡូវធ្វើម៉េចយើងមិនពង្រឹងកតាឥឡូវខ្ញុំសូមបញ្ជាក់រឿងរបបរូបធម្មរបបអាហារហ្នឹងក៏យើងកំពុងតាក់តែងឲ្យមានស្តង់ដារដែរណាកាលពីថ្ងៃទី16ខែវិច្ឆិកាលោកនុតសាវណ្ណាក៏បានចេញសេចក្តីថ្លែងការណ៍ច្រានចោលចំពោះការចោទប្រកាន់របស់សកម្មជនសង្គមទាំងនេះថាធ្វើឡើងដោយចេតនាមិនស្មោះត្រង់និងឆ្លៀតឱកាសកេងចំណេញនយោបាយលោកបញ្ជាក់ថាពន្ធនាគារជាកន្លែងឃុំឃាំងមនុស្សជាកន្លែងអប់រំកែប្រែអ្នកទោសឲ្យក្លាយជាពលរដ្ឋល្អតែមិនមែនជាកន្លែងរស់នៅសុខស្រួលមានអាហារឆ្ងាញ់ឆ្ងាញ់មានសេវាសុខាភិបាលដូចនៅក្នុងសហគមន៍នោះទេលោកថែមទាំងប្រមានអតីតអ្នកជាប់ឃុំដែលរិះគន់ភាពមិនប្រក្រតីនៅក្នុងពន្ធនាគារនេះថាប្រយ័ត្នប្រឈមនឹងវិធានការច្បាប់ដែលឈានដល់ការនាំខ្លួនមកឃុំនៅក្នុងពន្ធនាគារវិញជាយថាហេតុប៉ុន្តែអតីតអ្នកជាប់ឃុំឆ្លើយតបថាអញ្ញាធម៌ពន្ធនាគារគួរតែទទួលស្គាល់ការពិតនិងខិតខំកែលម្អចំណុចខ្វះខាតឲ្យប្រសើរឡើងជាជាងគ្រាន់តែនិយាយការពីនិងលៀបពណ៌អ្នកជាប់ឃុំជាសកម្មជនសង្គមពន្ធនាគារនៅទូទាំងប្រទេសគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងមហាផ្ទៃដែលមានលោកសខេងជារដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1993មករយៈពេលជិត30ឆ្នាំមកនេះពន្ធនាគារនៅតែត្រូវបានក្រុមអង្គការជាតិនិងអន្តរជាតិរិះគន់ថាគ្មានស្តង់ដារត្រឹមត្រូវបណ្តាលឲ្យជនជាប់ឃុំរងទុក្ខវេទនានិងរំលោភសិទ្ធិពួកគេធ្ងន់ធ្ងរដោយសារកង្វះការយកចិត្តទុកដាក់របស់លោកសខេងនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតទទួលស្គាល់ថារបបអាហារនៅក្នុងពន្ធនាគារ
ពិតជានៅមានកម្រិតដូច្នេះអ្នកជាប់ឃុំដែលមានលទ្ធភាពតែងតែចំណាយលុយច្រើនទិញម្ហូបអាហារនៅខាងក្នុងពន្ធនាគារលោកបន្តថាបញ្ហាទំនិញនៅក្នុងពន្ធនាគារថ្លៃនិងបញ្ហារបបអាហារនេះត្រូវបានជន់ជាប់ឃុំរិះគន់ជាយូរមកហើយដូច្នេះលោកយល់ថាពន្ធនាគារគួរតែពិនិត្យនិងដោះស្រាយបញ្ហានេះដើម្បីជួយសម្រួលដល់ជនជាប់ឃុំអ្នកជាប់ឃុំយើងឃើញថាគាត់អស់សិទ្ធិតែតុលាការដែលត្រូវបានដកហូតទេជាពិសេសគឺសិទ្ធិដាហើហើយនឹងសិទ្ធិមួយចំនួនទៀតដែលតុលាការដកហូតក្រៅពីនឹងគឺគាត់មានសិទ្ធិដូចពលរដ្ឋដទៃទៀតទទួលបានអាហារគ្រប់គ្រាន់ទទួលបានសេវាសុខភាពទទួលបានការហាត់ប្រាណដើម្បីកាយសម្បទាផ្សេងៗទៀតគឺសិទ្ធិដូចពលរដ្ឋដទៃបាទអញ្ចឹងកាន់តែថាយើងលក់តម្លៃខ្ពស់តែវាប៉ះពាល់ទៅដល់ការទិញរបស់គាត់អានឹងក៏ជាការរំលោភសិទ្ធិរបស់គាត់មួយដែរអតីតអ្នកជាប់ឃុំជាសកម្មជនដែលទើបចេញពីពន្ធនាគារទាំងនោះអះអាងថានឹងតស៊ូមតិដោយសន្តិវិធីទាមទាររដ្ឋាភិបាលជួយពិនិត្យកែប្រែអំពីបញ្ហាដែលក្រុមអ្នកទោសកំពុងប្រឈមនៅក្នុងពន្ធនាគារនោះដោយមិនរាថយឡើយពួកគាត់យល់ថាប្រសិនបើរដ្ឋាភិបាលមិនជួយកែប្រែស្ថានភាពនៅក្នុងពន្ធនាគារទេនឹងបង្កឲ្យមានអំពើអយុត្តិធម៌និងការឈឺចាប់ខ្លោចផ្សាដល់មនុស្សកំពុងជាប់ឃុំរាប់ម៉ឺននាក់នឹងក្រុមគ្រួសាររបស់ពួកគេផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាន់លោកនាងកញ្ញាអ្នកស្ដាប់ជំទាវមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះជាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំឯសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា